ជាបឋមក៏សូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាមដាន YouTube ទាំងអស់គ្នាផងដែរបាទថ្ងៃនេះផងដែរខ្ញុំបាទនឹងមានវីដេអូថ្មីមួយទៀតដើម្បីចែកជូនដល់បងប្អូនទស្សនានិងបានស្គាល់ទាំងអស់គ្នាបាទនេះគឺជាគេហៅថារស្មីផ្លោះតាមបងប្អូនណារស្មីផ្លោះហើយមានបងប្អូនខ្លះក៏អត់ទាន់ស្គាល់ទេអត់ទាន់ស្គាល់ថាអូអានេះហៅរស្មីអីអញ្ចឹងណាអញ្ចឹងខ្ញុំថ្ងៃនេះផងដែរខ្ញុំមានវីដេអូនេះដើម្បីចែកជូនដល់បងប្អូនអង្គទាំងអស់គ្នាថានេះគេហៅថារស្មីផ្លោះរស្មីផ្លោះនេះគឺនៅគុំរស្មីប៉ុន្តែវាដោះមកចម្លែកមកចម្លែកគឺដោះមកផ្លោះជាប់គ្នាតែម្ដងបងប្អូនណាព្រោះជាប់គ្នានេះគេហៅថាឫស្សីផ្លោះនេះគឺរុក្ខទេវតារស់នៅជាមួយឫស្សីផ្លោះនេះរុក្ខទេវតាណាបងប្អូនណាហើយបងប្អូនខ្លះក៏អត់ដឹងទេក៏ដឹងហើយថ្ងៃនេះខ្ញុំនឹងមានវីដេអូនេះដើម្បីចែកជូនដល់បងប្អូនបានដឹងថាឫស្សីផ្លោះនេះឫស្សីគេហៅថាឫស្សីផ្លោះឫស្សីផ្លោះនេះគឺយកទៅប្រើប្រាស់គឺបាន100គុណណាបងប្អូនណាប្រើបាន100គុណហើយផ្លោះនេះគឺប្រើបានគេហៅថាមុនស្នែនៃការរស់ស៊ីស្នែនៃការរស់ស៊ីលក់ដូរជួញដូរអីផ្សេងៗហ្នឹងគឺបានសមប្រកបណាបងប្អូនហើយបងប្អូនយកទៅនេះយកទៅដាក់នៅកន្លែងលក់ដូរយើងណាបងប្អូនណាយើងធ្វើរៀបកន្លែងទៅទីកន្លែងហើយយើងដាក់វត្ថុស័ក្តិសិទ្ធិនេះគឺស្អីខ្លួននេះដាក់នៅកន្លែងតូបរបស់យើងទៅយើងគ្រប់បូជាណាគ្រប់បូជាណាបងប្អូនណាជាថ្ងៃសិលថ្ងៃឲ្យថ្ងៃសិលបងប្អូនណាឲ្យថ្ងៃសិលគឺយើងគ្រប់បូជាយើងបាញ់ទឹកអប់បាញ់លាបប្រេងលាបអីយើងដាក់នំផ្លែឈើក៏គ្រប់អីទៅណាហើយយើងមានជំនឿហ្នឹងគឺសុំសុំសេចក្ដីព្រោះនេះថាឲ្យលក់ដូរដាច់អីចឹងណាបងប្អូនណាគឺសំខាន់មែនតើណាខ្លាំងមែនតើបងប្អូនគឺបើយើងមានជំនឿបើយើងអត់មានជំនឿគឺមិនខ្លាំងទេបើយើងមានជំនឿគឺវត្ថុស័ក្តិសិទ្ធិនេះនឹងជួយយើងណាបងប្អូនណានឹងជួយយើងឲ្យបានសមប្រកបការរកស៊ីជួយដូរអីផ្សេងផ្សេងនេះគឺសមប្រកបណាស់បងប្អូននេះថាសាររស័យព្រោះនេះគឺអ្នកមានជំនឿមិនអាចជួយបានណាស់បងប្អូនណាមានជំនឿហើយបើសិនបើបងប្អូនណាមិនមានជំនឿទេសូមកុំប្រមាថបងប្អូនណាសូមកុំប្រមាថសូមកុំប្រមាថឲ្យសោះហើយខ្ញុំមានវីដេអូនេះដើម្បីចែកជូនដល់បងប្អូនទាំងអស់គ្នាបានដឹងថានេះគេហៅថារស័យព្រោះហើយមួយទៀតនោះគឺឫស្សីផ្លោះនេះជួយបានអ្វីខ្លះជួយបានអ្វីខ្លះឫស្សីផ្លោះនេះគឺជួយបានច្រើនណាស់បងប្អូនណា100គុណណាស់បងប្អូន100គុណហើយការរស់ស៊ីអីផ្សេងផ្សេងគឺសំប្រកបសំប្រកបហើយតាក់ទងនឹងខ្មោចព្រៃបិសាចអីហ្នឹងក៏ការពារបានច្រើនណាមិនហ៊ានមកចិត្តយើងទេតែយើងមានឫស្សីផ្លោះដើម្បីការពារយើងណាហើយយើងសុំសេចក្តីសុខសេចក្តីចម្រើនពីឫស្សីផ្លោះនេះដើម្បីឲ្យយើងនឹងក្រុមគ្រួសាររបស់យើងនឹងបានសេចក្តីសុខទុក្ខទៅចម្រើនរកស៊ីទទួលទានមានបានតិចជុំក្នុងក្រុមគ្រួសារណាហើយវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងហើយសូមអរគុណច្រើនណាសូមជម្រាបលា